នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអហើយក្រុមហ៊ុនក៏គ្មានអ្នកមើលថែមិនដឹងថានឹងទៅជាយ៉ាងណាទៅហើយទេប៉ាសង្ឃឹមថាបានដនគេមើលថែក្រុមហ៊ុនបានល្អតិចចុះអូនហៅចុះបានឌីនោះគេមិនមកមើលពួកកូនទេហ៎ប៉ាមិនបាច់រវល់នឹងគេទេគេវក់នឹងស្នេហាហើយមនុស្សដែលយករឿងស្រីធំជាងការងារគ្មានអនាគតទេប៉ានេះវាដល់ម្លឹងផងអ្ហ៎កូនក៏មិននឹកស្មានថាដល់ម្លឹងដែរប៉ាវាមិនគួរសោះកូនកូនបានចិញ្ចឹមមើលថែវាតាំងពីតូចមកម្ល៉េះគួរតែពេលនេះវាគួរតែមកយកចិត្តទុកដាក់ជាមួយនឹងកូនហេតុតិចមកជាកម្មអាក្រក់ខ្លាំងម្ល៉េះជាកម្មអាក្រក់មែនខ្ញុំធ្វើអំពើល្អមកច្រើនណាស់តែផលដែលទទួលបានប្រហែលជាខ្ញុំសាងអំពើអាក្រក់មកពីជាតិមុនហើយសង្ឃឹមថាផលដែលខ្ញុំទទួលបាននៅថ្ងៃនេះសូមឲ្យខ្ញុំរួចផុតពីទុក្ខទោសទៅចុះបងកុំគិតច្រើនពេកណាយ៉ាងម៉េចដែរលោកពេលនេះមានអីចង់និយាយមែនទេសំទោសលោកកញ្ញាការនាំចេញរបស់ក្រុមហ៊ុនខ្ញុំបានសិក្សាច្បាស់លាស់តហើយតើនៅតែបរាជ័យមែនទេលោកគិតទៅមើលតើសម្ដីលោកសំមកស៊ីប្រាក់ខែ $10,000ពីខ្ញុំទេសំទោសឱកាសឲ្យខ្ញុំម្ដងទៅលោកកញ្ញាទុកឱកាសហ៎តើពាក្យចាស់លោកពោលថាចិត្តមិនបានធ្វើស្ដីមិនកាត់ទេសុចិនចាស់លោកកញ្ញាជួយធ្វើលិខិតលិលែងឲ្យលោកចនផារិនមួយហើយត្រូវប្រកាសរោគនយោបាយទីផ្សារថ្មីលោកកានីយូយ៉ាម៉ាញ់នៅមានហេតុផលអីទៀតទេឬក៏ចង់ចេញខ្លួនឯងចុះអ្នកចាត់ការផ្សេងទៀតនោះយ៉ាម៉ាញ់នៅមានចំណងអីទៀតមែនទេលោកចនផារិនជួយក្រុមហ៊ុនយើងតាំងពីកើតរហូតដល់ក្រុមហ៊ុនយើងខ្លាចជាក្រុមហ៊ុនមួយដែលធំនៅក្នុងប្រទេសមិនមែនស្រេចតែចិត្តលោកថាចង់ដកគឺដកនោះទេតាមអំពើចិត្តឯងមានកំហុសធំប៉ុណ្ណឹងតែហើយនៅមិនទាន់មានហេតុផលស័ក្តិសមទៀតមែនទេឬក៏ត្រូវរងចាំឲ្យក្រុមហ៊ុនរលាយបើលោកនៅតែធ្វើដូចនេះអត់ចេះស្ដាប់គេឯងអញ្ចឹងខ្ញុំប្រហែលជាត្រូវដកភាហ៊ុនចេញហើយមើលទៅថាម៉េចដកភាហ៊ុនចេញឯងនេះគម្រាមខ្ញុំហ៎ខ្ញុំមិនគម្រាមទេតែខ្ញុំមិនអាចនៅក្រោមនយោដែលមិនដឹងអីពីបុគ្គលិកសោះនោះទេនាងធ្វើយ៉ាងម៉េចទៅលោកអគ្គនាយកអូខេខ្ញុំនឹងទិញភីហ៊ុនទាំងអស់បើនេះមិនពេញចិត្តចង់ចាញ់ក៏ចាញ់ទៅខ្ញុំនឹងទិញយកទាំងអស់ជីវិត